បាទថ្ងៃនេះដែរមកលេងនាំកូនមកលេងព្រៃឥឡូវពេលនេះកំពុងតែឈរមើលទស្សនាព្រៃប្រឹក្សាឥឡូវមើលអប៉ុន្តែកូនសក់កូនវាញញ៉ៃពេកដល់មានអីចងនៅក្នុងព្រៃមានអីចងបងប្អូនណាមានតែដើររវត្តដើររស្អីឲ្យចងបានកុំឲ្យសក់ពេញពង អានេះបងដើររមើលសិនឥឡូវដើរររមានចឹងមានស្អីមានអាកាច់មកបែកចងចងឲ្យបានសិនហើយចូលភ្នែកចឹងមានកាច់មែកឈើមានអីឲ្យមានទុនទុនចងឲ្យបានស្រួលសិនណាអីមានអីតទៅពេលយើងយកមកបែកយកមកចងមែកបែកយកមកចងស្រួលទេតាទៅញ៉ៃញ៉ៃសក់ក្បាលកូន ហើយយើងបងវាយើងមកហើយវីដេអូហ្នឹងមានតែចែកម្លែកប៉ុណ្ណឹងឯងបងប្អូនបាទជួយគាំទ្រជួយចុច follow ជួយចុច like ជួយ share ឲ្យផងបងប្អូនអរគុណច្រើន។